បាឈប់ឆ្លាំងខ្ញុំហើយគាត់ឆ្លាំងតែប្រពន្ធចង់គាត់ទេក្មួយស្រីដែលត្រូវបានមកដៃចង់វាធ្វើបាបនគេបែបនេះទាំងអួលដើមកគណៈកម្ពុញសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យបងអាយស្រុកកម្ពុញត្រឡាចចង់ឲ្យបាមកនៅក្បែរអត់ណាអត់ទេហ៎មិនទេមិនបានអត់ចង់ឲ្យបាមកនៅក្បែរក្មួយហ៎មើលប្រាប់ពូតាមប្រង់មកក្មួយហាត់ឲ្យបានអត់ចង់ឲ្យបាមកនៅក្បែរ ហឹមតាម៉ិចមួយថ្ងៃអាចបាត់មុខឡើងឡើងគាត់ថាបាលើកស្លាងគាត់មុខនឹងថាបាលើកស្លាងគាត់អូ គាត់ថាតាលេខស្លាញ់គាត់ណាស្លាញ់តែប្រពន្ធគាត់ទេកសដំណាកសដំណារាជធម្មជាតិមេត្រីកាលពីថ្ងៃទី10ខែតុលាឆ្នាំ2024មានករណីហឹង្សាមួយមដាយចុងបានវាយធ្វើបាបទៅលើកូនស្រីអាយុ12ឆ្នាំបណ្ដាលឲ្យរងរបួសជាប់ជើងដៃពេញ ដែលករណីនេះគឺកាត់ហេតនៅក្នុងភូមិសរៃឆោមខុំច្រេះស្រុកកំពង់តាឡាយខេត្តកំពង់ឆ្នាំងហើយចំពោះមូលហេតុដែលវីនេះគឺដោយសារតែក្មួយស្រីអត់បានដាក់ស្មៅគោឲ្យស៊ីគ្រប់គ្រាន់នេះបង្កតាមក្មួយស្រីបានប្រាប់ខណៈពេលដែលវីនឹងក្មួយស្រីបានព្យាយាមរត់គេចតែត្រូវបានម្ដាយចុងនឹងមកស្ទាក់មុខឲ្យវីជាបន្តបន្ទាប់រហូតក្មួយស្រីនៅតែព្យាយាមរត់ផងលូនផងដើម្បីសុំចំណួយពីអ្នកចិត្តខាង ហើយក៏បានរត់ទៅដល់ផ្ទះតាតាផានទៅបានក្រុមគ្រួសារតាផានកូនស្រីតាផានកូនប្រសារតាផានជួយតន់ពេលតន់បលីនេះបើយងតាមសម្តីរបស់ក្រុមគ្រួសាររបស់លោកតាផានគាត់ថាពេលដែលចូលទៅដល់ក្រុមផ្ទះគាត់ភ្លៀមភ្លៀមហ្នឹងលើសូសំឡេងក្មេងហ្នឹងស្រែកហៅមីងយើយមីងស្រែកហៅស្រែកហៅកូនផាតាផានមីងយើយមីងឲ្យសម្រោចុចបន្ទប់ទឹកសុំអីហ្នឹងពេលហ្នឹងបងស្រីគាត់កំពុងបន្លាយមួយកូនគាត់ដែរហើយគាត់បើកមុខមើលឃើញ ក្មួយស្រីដែលជាជនរងគ្រោះត្រូវម្ដាយចុងវេងនឹងទុនជើងដួលក្បាលក្រែក្រោមផ្ទះឪគាត់កបជាយឹមប្រវេបវាស់តាំងពីអ្នកប្ដីប្រពន្ធនឹងរត់មកតកង៣ក្មួយស្រីនឹងយកមកដាក់លើក្រែពេលដែលយកមកដាក់លើក្រែហើយមើលជើងដៃរបស់ក្មួយស្រីនឹងឃើញសົບតាររបួសរបួសស្នាមពេញដៃពេញជើងត្មងបងប្អូនហើយក៏សួរតํานាដើមតងហ្មេចអាចឲ្យមានរបួសស្នាមអញ្ចឹងទៅប៉ះអីហើយក៏ក្មួយស្រីប្រាប់ថាមកវាយអញ្ចឹងទៅហើយដល់ពេលឃើញអញ្ចឹង បងស្រីជាកូនផតផាននឹងគាត់បានជួយយកបល័យយកអីយកមរិតយកអីឲ្យលើរបូសផកក្មួយស្រីអាយុ12ឆ្នាំនឹងតបពីរិតឲ្យសួរនោម1 2 3ចឹងទៅឃើញអាការៈស្ថានភាពនឹងមិនស្ូវស្រួលព្រោះក្មួយស្រីគាត់ក្អួតផងអីផងទាំងក៏បានតាក់ទងទៅអាញាធោហើយក៏បានជូនក្មួយស្រីនឹងទៅមន្ទីរពេទ្យហើយបានបើកថ្នាំបើកអីឲ្យហើយដល់ពេលមកដល់ផ្ទះវិញស្ថានភាពនឹងវាដូចជាមិនស្ូវល្អប្រសើរទៅដាល់ ក្មួយស្រីចេះតែក្អួតហើយគាត់យមផងអីផងហើយទទួលណកាតេមកពីឪពុករបស់ក្មួយស្រីនឹងដែលនៅថៃនឹងតេមកស្ដីថាមួយ២៣ទៀតនឹងវាកាន់តែអារម្មណ៍នឹងវាតបប្រមល់បតៃមកកម្រិតទៀតតែត្រូវទទួលបាននូវការអន្តរកម្មការជួយអីជាបន្តបន្តពីអញ្ញាធោក៏ដូចជាសាច់ញាតិខាងប្តីដែលនៅទទួលតំណែងថានៅតាណាខេតកដាលឯងទៅទៅទៅជួយទាំងអស់គ្នានឹងនាំគ្នាទៅយក ក្មួស្រីនឹងទៅមន្ទីរពេទ្យដបងទៅមដុលឯងឲ្យដល់ពេលទៅមដុលហើយក៏បញ្ជូនទៅមន្ទីរពេទ្យបង្អែកស្រុកកំពង់ធ្លាចរហូតដល់រសៀលថ្ងៃទី12ខែតុលាឆ្នាំ2024ក្រមការងារយើងបានទៅដល់មន្ទីរពេទ្យបង្អែកស្រុកកំពង់ធ្លាចនឹងជួបជាមួយប្អូនស្រីហើយក៏បានជំរឿសួរនាំគាត់មួយ២៣ពាក់ព័ន្ធទៅនឹងដំណើររឿងទៅថាហេតុអីបានជាមាដាយចុងនឹងវាយដល់ឋានៈនេះហើយគាត់ក៏ប្រាប់ថាដោយសារតែអត់បានដាក់ស្មៅឲ្យគូស៊ីគ្រប់គ្រាន់ ហ <test Springs th·> <t> ើយ <horror> ខ <waves> <t> ្ញ <horror> ុំមិនក៏បានសួរគាត់ទៀតថាតាក្មួយចង់រសនៅជុំគ្នាជាមួយប៉ាដាអនព្រោះប៉ាគាត់ទៅធ្វើការនៅថៃអញ្ចឹងខ្ញុំក៏សួរអញ្ចឹងដល់ពេលខ្ញុំសួរអញ្ចឹងចំឡាយគាត់ seign មកដូចដែលបងប្អូនស្ដាប់នៅចំណងជើងអញ្ចឹងគាត់ថាគាត់អត់ចង់រសនៅជាមួយប៉ាទេគាត់និយាយទាំងទឹកភ្នែកយំផងអីផងគាត់ថាប៉ាឈប់ស្រឡាញ់ខ្ញុំហើយប៉ាស្រឡាញ់តាប្រពន្ធចុងគាត់ទេគាត់តែលឺអញ្ចឹងបងប្អូនហើយមាណែមាណែអូលដើមកហ្មងມັນនឹកស្មានថា បាទតង្កិចផ្លូវចិត្តរបស់គាត់ខ្លាំងដល់កម្រិតថាលែងចង់នៅជាមួយបាហ្មងមានដល់ថ្នាក់នឹងពេជ្របងប្អូនអាណិតគ្នាតើបតែ12ឆ្នាំម្ដាយមានស្វាមីថ្មីតាំងពីគាត់នៅអាយុ4ឆ្នាំហើយគាត់ត្រូវរស់នៅត្បូងនៅជាមួយនឹងចិដូនចតាតែមិនແມ່ນចិដូនចតាប្រកើទេគាត់ធ្វើការនៅមណ្ឌលកុមារនៅអីនោះអញ្ចឹងនៅទៅហើយដល់ពេលហើយឪពុកនឹងក៏សុំមកវិញហើយនៅជាមួយនឹងម្ដាយចុង ហើយទៅពេលនៅជាមួយម្ដាយចុងអមរេកកាងារបងប្អូនស្រីអាយុ10ឆ្នាំនឹងច្រើនណាស់នេះបើយើងតាមខ្ញុំទទួលតំណែងមកបតរបតបគាត់ត្រូវធ្វើការដឹកគោទៅចងផងគាត់ត្រូវទៅជ្រូតស្មៅជ្រូតអីឲ្យគោផងគាត់ត្រូវ Ngep ពីព្រលឹមម៉ោង4ដាំបាយឲ្យຫມែចុងនឹងទៅធ្វើការផងហើយគាត់ត្រូវទៅរៀនពេលដែលទៅរៀនហ្នឹងបងប្អូនសនោះកន្លែងនេះបន្តិចទៀតបងប្អូន សង្ឃឹមថាបងប្អូនបានស្ដាប់ដល់កន្លែងនេះពេលដែលទៅរៀនខ្ញុំសន្នោះមិនមែនទេបងប្អូនគាត់មិនអាចទៅរៀនតាមម្នាក់ឯងបានទេគាត់ត្រូវដាល់នាំប្អូនប្រុសដែលជាប្អូនចុងផាគាត់នឹងទៅជាមួយទៅសាលាជាមួយគ្នាហើយវាមានការប៉ះពាល់ក្នុងការរៀនគាត់ខ្លាំងមែនទែនព្រោះពេលដែលកំពុងរៀនហ្នឹងប្អូនគាត់ធម្មតាក្មេងវារពិសវាចេះទីនេះទីនោះទីនេះទីនោះចឹងប៉ះពាក់នៅក្នុងការរៀនខ្លាំងវាយុទ្ធសណ្ដောင်းច្រើនដែលជាទំនួលខុសត្រូវផាគាត់ សម្រាប់ក្មេងទើបតែអាយុ12ឆ្នាំអត់អាចត្រូវមានចំណូលខុសត្រូវអំ ريط ការងារធ្ងន់ដល់កម្រិតនឹងបានទេហើយរឿងមួយទៀតគាត់ថាពេលដែលគាត់ដើរទៅរៀនទៅអីគឺអត់មានស្បែកជើងពាក់ទេអត់មានស្បែកជើងពាក់ហើយខ្ញុំសួរថាចោះស្បែកជើងមិនក៏អត់មានភ័ក្រគាត់ថាម៉ែចុងនឹងអត់ឲ្យពាក់ទេស្បែកជើងម៉ែចុងមានច្រើនណាស់តែអត់ឲ្យពាក់ទេគាត់ថាយូយូគាត់លួចពាក់ម្ដងសណោះខ្លាំងមែនទែនវាជារឿងដែលនឹកស្មានមិនដល់ដែរហើយនេះ ជាមេរៀនជីវិតមួយសម្រាប់បងបងពូពូបងប្អូនទាំងអស់ដែលចាប់ដៃគ្នាជាស្វាមីភរិយាមានកូនហើយបែរជាលែងលះគ្នាຕົកឲ្យកូនកំព្រីកំព្រីនេះយើងលែងលះគ្នាទៅហើយអានោះជារឿងព្រោះយើងយើងទៅមានប្ដីមានប្រពន្ធរៀងរៀងគ្នាក្ដីសុខរបស់យើងមកតង់ទៀតក៏ប៉ុន្តែអ្នកដែលរងគ្រោះពិតប្រកបមិនមិនជាពួកយើងទេគឺជាកូនរបស់យើងនេះគ្នាវេទនាផ្លូវចិត្តគ្នាវេទនាផ្លូវកាយខ្លាំងណាស់អញ្ចឹងសូមមេត្តាធ្វើមួយ កាត់គូបញ្ហានឹងឡើងវិញផងហើយសូមជំរាបផងដែរថាបន្ទាប់ពីកាត់ហេតុកោបាលពែពួនក៏បានខាត់ខ្លួនស្ត្រីជាម្ដាយចង់នឹងដើម្បីបន្តទៅสนองការនឹងสนองការដ្ឋានរបស់កោបាលខិតកំពុងឆ្នាំអនុវត្តនីតិវិធីបន្តដែរគណៈដែលប្អូនស្រីនៅពេលបច្ចុប្បន្ននេះកំពុងទៅសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យបង្អែកស្រុកកំពង់តាឡាចខេត្តកំពង់